បាទសូមគោរពជំរាបសួរបងប្អូនពុកម៉ែបាទថ្ងៃនេះចង់ឡាយលេងណាអ្នកដែលសម្រាប់ពីការងារប៉ុន្តែអ្នកខ្លះនៅក្នុងការងារនៅឡើយទេប៉ុន្តែថ្ងៃនេះខ្ញុំចង់លើកយកប្រធានបទមួយប៉ុន្តែមុនលើកយកប្រធានបទខ្ញុំចង់ជម្រាបបងប្អូនកូនក្មួយថាខ្ញុំមានការលក់សៀវភៅនេះតម្លៃ36ដុល្លារតែបាន free មកវិញ3យ៉ាងទី1ការបដិបដារៀងរាល់ថ្ងៃសៅរ៍មួយថ្ងៃពេញពីការគ្រប់គ្រងអាជីវកម្មភាពជាអ្នកដឹកនាំនិង AI ណាទី2គឺបងប្អូនបានមកវិញផងដែរនៅ app ប្រើ AI រយៈពេល1ខែទី3វិញ្ញាបនបត្រណាបានในរៀងរាល់ថ្ងៃសៅរ៍យើងមានការខ្ញុំដូរគោលការណ៍ពីដើមបង្រៀនយកថ្លៃអីចឹងតែឥឡូវនេះខ្ញុំចង់ចែករំលែកទៅបងប្អូនកូនក្មួយទាំងអស់ឲ្យដើរទាន់នឹងព្រឹត្តិការណ៍ដែលកើតមាននៅជុំវិញពិភពលោកជាពិសេសគឺនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្ននេះបងប្អូនកូនក្មួយដឹងហើយថាវិបត្តិសេដ្ឋកិច្ចពិភពលោកកើតមានវិជះមកដល់យើងណាគេថាតូចតាចសម្ោចស្អាតណាគេថាកបីតម្រៃជុលគ្នាវិជះអធិពលហ្នឹងមកដល់សម្ោចចង្អាអញ្ចឹងយើងត្រូវដឹងថាធ្វើម៉េចដើម្បីឲ្យយើងជោគជ័យនៅក្នុងដំណើរជីវិតយើងត្រូវមានមូលដ្ឋាននៃគតិបណ្ឌិតខ្ញុំតែងតែនិយាយលេងទៅកាន់បងប្អូនទាំងអស់ថាបុគ្គកើតជាមនុស្សត្រូវមានទស្សនវិស័យវែងឆ្ងាយត្រូវមានគតិបណ្ឌិតដែលឈរលើជំហរខ្លួនឯងដើម្បីអភិវឌ្ឍខ្លួនឯងឲ្យឈានទៅដល់ចំណុចដែលយើងទទួលចង់បានអញ្ចឹងការបង្កើតទាំងអស់នេះឥឡូវចូលដល់សម័យយុគសម័យ AI ហើយគេហៅថាយុគសម័យ AI ណាគឺជាយុគសម័យថ្មីមួយណាមួយសម្រាប់រដ្ឋាភិបាលចូលដល់គេហៅថាសម័យសម្ដេចអធិបតីហ៊ុនម៉ាណែតហើយឥឡូវនេះយើងដឹងហើយថានៅក្នុងយុគសម័យនេះគឺជាយុគសម័យអ្នកបន្តវេនស្របពីបន្តវេននៅសម័យមុនគេប្រើគោលការណ៍អ្នកចេះតិចបង្រៀនអ្នកអត់ចេះអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកដែលបកកែចេញទៅស្រុកក្រៅដើម្បីក្រេបយកចំណេះដឹងនឹងយកមកសាបព្រោះនៅក្នុងប្រទេសវិញតែឥឡូវនេះយើងមិនបាច់ទៅបរទេសទៅអីឆ្ងាយទេយើងងាកមកការប្រើប្រាស់បច្ចេកវិទ្យាសិប្បនិម្មិត AI វិញគឺយើងអាចជួយដល់ខ្លួនយើងបានដែរប៉ុន្តែស្របនឹងពេលដែលយើងអាចជួយខ្លួនយើងបានទាល់តែយើងដឹងថាត្រូវធ្វើម៉េចដើម្បីសួរវាឲ្យវាប្រាប់យើងបើយើងសួរវាខុសវាប្រាប់យើងខុសដែរបើសួរបានល្អត្រឹមត្រូវវាប្រាប់យើងក៏ត្រឹមត្រូវដែរអញ្ចឹងយើងដឹងហើយថាកើតជាមនុស្សវាមានអភិសមាចារនៃជីវិតឬក៏ក្រមសីលធម៌នៃជីវិត6យ៉ាងដែលបងប្អូនកូនក្មួយត្រូវតែរៀនសូត្រពីវាណាត្រូវតែរៀនសូត្រពីជីវិតរបស់យើងណាអញ្ចឹង6យ៉ាងមានន័យថាម៉េចមុនពេលយើងបួងសួងត្រូវមានជំនឿមុនពេលយើងនិយាយត្រូវស្ដាប់មុនពេលយើងចំណាយត្រូវរកប្រាក់មុនពេលអ្នកសរសេរត្រូវគិតមុនពេលអ្នកចាក់ចេញត្រូវព្យាយាមមុនពេលអ្នកស្លាប់ត្រូវរស់នៅឲ្យបានល្អអញ្ចឹងនេះគ្រាន់ជាទស្សនៈក្មួយៗទាំងអស់យករូបភាពទាំងអស់នេះទៅ search នៅក្នុង AI វាឆ្លើយបានល្អប៉ុន្តែគ្រាន់តែខ្ញុំជាអ្នកផ្ដល់នៅរបរកំហើញបងប្អូនដឹងហើយពាក្យថារបរកំហើញនេះគឺមានន័យថាធ្វើឲ្យយើងភ្ញាក់រលឹកមនុស្សយើងមិនអាចរស់នៅក្នុងសម័យអតីតកាលមនុស្សយើងមិនអាចរស់នៅក្នុងលេសដែលជាឃាតករលាក់មុខណាយើងកើតជាមនុស្សយើងត្រូវតែដើរចេញអំពីស្ថានភាពទាំងអស់នេះអញ្ចឹងវាមានអភិសមាចារឬក្រមសីលធម៌អភិសមាចារហ្នឹងអង់គ្លេសថា ethic ណា ethic គេហៅថាអភិសមាចារមានន័យថាគុណធម៌ឬក៏សីលធម៌ដែលមនុស្សម្នាយើងត្រូវដឹងថានឹងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យជីវិតរបស់យើងនឹងវាល្អវាកើងវាថ្លៃថ្នូរយើងត្រូវដឹងណាយើងមុននឹងសាបពូជទេ យើងមុននឹងសាបពូជស្រូវឬពូជដំណាំយើងត្រូវរើសពូជដែលល្អណាឬពូជដែលល្អអញ្ចឹងលោកគ្រូចម្រើននេះគ្រាន់តែចង់ផ្ដល់នៅទស្សនៈមួយចំនួនឲ្យបងប្អូនកូនក្មួយយល់អំពីតម្លៃណាអំពីតម្លៃនៃជីវិតរបស់យើងតើយើងត្រូវធ្វើម៉េចអញ្ចឹងខ្ញុំឥឡូវនេះខ្ញុំភ្ជាប់ជាមួយនឹងសៀវភៅដែលជាគោលការណ៍នៃគតិបណ្ឌិតគំនិតនិងទ្រឹស្ដីនេះលក់មួយក្បាលតម្លៃដដែលបានន័យថា36ដុល្លារខ្ញុំលក់កន្លងមកខ្ញុំលក់តែ36ដុល្លារហ្នឹងប៉ុន្តែឥឡូវនេះអា36នេះបងប្អូនកូនក្មួយបានចំណេញចំណេញពីសៀវភៅនេះចំណេញអីទី1បងអូនអាចមករៀនកន្លែងដែលខ្ញុំពងឡាយនេះនៅចិត្ត Aeon 2នេះបងអូនអាចមករៀនអំពីមូលដ្ឋានគ្រឹះនៃការគ្រប់គ្រងអាជីវកម្មភាពជាអ្នកដឹកនាំនិងបញ្ញាសិប្បនិម្មិត AI នេះវាចំណេញទេបានន័យថាមករៀនបងអូនខ្លះចង់ជួបខ្ញុំឬចង់សុំប្រឹក្សាយោបល់មកយើងមករៀនមកនេះយើងមករៀនមកយើងនឹងបានជួបខ្ញុំហើយហើយទី2យើងបាន account app មួយយកទៅប្រើ free ក្នុងរយៈពេលមួយខែដើម្បីស្វែងយល់ថាគំនិតរបស់គេនិងគំនិតការស្រាវជ្រាវយើងឆ្លើយតបអត់យើងបានដល់នឹង free ទៀតទី3បានវិញ្ញាបនបត្រមួយសន្លឹកត្រឡប់ទៅផ្ទះវិញថាយើងបានឆ្លងកាត់ការអប់រំគំនិតទ្រឹស្ដីនិងគតិបណ្ឌិតចេញអំពីមូលដ្ឋាននៃសៀវភៅនេះណាអញ្ចឹងអ្វីគ្រប់យ៉ាងដែលបងប្អូនកូនក្មួយទៅគិតថាយើងធ្វើម៉េចដើម្បីឲ្យយើងជោគជ័យអញ្ចឹងថ្ងៃនេះខ្ញុំយកគតិបណ្ឌិតមួយនិយាយអំពីអភិសមាចារនៃជីវិតឬក៏ក្រមសីលធម៌នៃជីវិតគេថាមុនពេលយើងបួងសួងយើងត្រូវតែមានជំនឿអញ្ចឹងយើងសួរថារាល់យើងអុជធូបអុជទៀនយើងឲ្យតម្លៃអមនុស្សទាំងឡាយយើងហ៊ានបួងសួងយើងសែនចំណែនមានម្ហូបអាហារមានផ្លែឈើមានទៀនធូបជាដើមនេះតើបងប្អូនមានគេហៅថាមានជំនឿហើយណាព្រោះជំនឿវាកើតចេញពីខ្លួនយើង belief ដែលគេហៅជំនឿវាកើតចេញពីខ្លួនយើងបើយើងមានជំនឿចាំយើងអីចាំយើងបួងសួងឬក៏អធិដ្ឋានណាយើងឬអធិដ្ឋានឲ្យយើងជឿព្រះពុទ្ធសាសនាយើងបួងសួងយើងជឿព្រះយេស៊ូវយើងអធិដ្ឋានយើងជឿហើយមូស្លីមឬមហាម៉ាត់យើងត្រូវការគោរពវន្តាបានន័យថាត្រូវការគោរពវន្តាយើងនៅក្នុងសង្គមនេះយើងដឹងហើយថាយើងមានជំនឿយើងត្រូវការអីមនុស្សយើងកាលណាយើងមានជំនឿថាវាអាចជួយឲ្យយើងបានយើងតែងតែអីយើងតែងតែគោរពហ៊ានថ្វាយអង្គមសំពះណាដូចយើងភាកច្រើនអញ្ចឹងអ្នកដតីឲ្យលុយយើង4 10រៀលយើងសំពះអរគុណគេណាយើងសំពះអរគុណគេប៉ុន្តែឪពុកម្ដាយរបស់យើងឲ្យលុយរាប់រយរាប់ពាន់ណាមិនដែលយើងថ្វាយអង្គមទេមកពីយើងគ្មានជំនឿឬយ៉ាងម៉េចដោយសារក្តីស្រឡាញ់ខ្លាំងពេកធ្វើឲ្យលោកអ្នកភ្លេចគិតរឿងទាំងអស់នេះអញ្ចឹងការរាល់នៃការបួងសួងឬអធិដ្ឋានទាំងឡាយត្រូវបង្កើតឲ្យមានជំនឿសិនជំនឿលើព្រះពុទ្ធសាសនាជំនឿលើគ្រិស្តសាសនាជំនឿលើហើយគេហៅថាមូស្លីមសាសនាយើងសាសនាណាឬក៏យើងជឿលើសាសនាហិណ្ឌូហៅថាសាសនាព្រលឹងណាដូចយើងរាល់ថ្ងៃយើងធ្វើដំណើរតាមផ្លូវហ្នឹងឬក៏ការយល់សពសម្បិនរបស់យើងតែងតែបង្កើតនៅរូបភាពតែងតែបង្កើតរូបភាពហើយយើងធ្វើការសន្និដ្ឋានថាការយល់សពថ្ងៃនេះនាំឲ្យយើងសន្និដ្ឋានទៅចេះព្រោះខ្ញុំត្រឡប់ចេះបើកាលណាខ្ញុំចេញទៅរកអីឬក៏ដេកហ្នឹងយប់ហ្នឹងយល់សពឃើញថាចាប់បានត្រីបានអីចឹងទៅរឿងអមនុស្សរឿងព្រលឹងរឿងការបួងសួងនេះធ្វើឲ្យខ្ញុំថ្ងៃហ្នឹងខ្ញុំមានលុយខ្ញុំមានចំណូលចូលតែបើខ្ញុំត្រៀមនឹងទៅដោះស្រាយបញ្ហាឬក៏ធ្វើកិច្ចការងារជាមួយនឹងអ្នកណាក៏ដោយតែទៅជាការយល់សពឃើញអាចឃើញអីទៅវិញមានន័យថាចប់ហើយអញ្ចឹងជួយ share មួយមួយផងយល់សពបាច់មិនណាអញ្ចឹងអាការយល់សពទាំងអស់នេះធ្វើឲ្យឬក៏ញាក់ភ្នែកណាបើយើងញាក់ភ្នែកឆ្វេងនាំឲ្យយើងមានលៀបអីចឹងទៅញាក់ភ្នែកស្ដាំយើងនាំឲ្យយើងមានបញ្ហាចឹងទៅជាការកត់សម្គាល់រឿងទាំងអស់នេះគឺធ្វើរឿងអមនុស្សទាំងអស់ទាល់តែយើងកសាងនៃជំនឿសួរហេតុម៉េចយើងកាន់បាយកាន់ម្ហូបអាហារទៅប្រគេនលោកទៅការស្រោចទឹកដោយសារ ការបួងសួងនិងអធិដ្ឋានទាំងអស់នេះដោយសារយើងមានជំនឿថាព្រះសង្ឃឬក៏វត្តអារាមអាចនឹងជួយឲ្យយើងបំបត្តិនៃកង្វល់ទុក្ខទាំងឡាយណាអញ្ចឹងការបួងសួងការអីទាំងអស់នេះវាជាសិលធម៌មួយដែលយើងត្រូវតែប្រកាន់យកក្នុងជីវិតរបស់យើងមុននឹងលាចាស់លោកនេះទៅយើងត្រូវមានជំនឿថាអ្វីដែលវាអាចធ្វើឲ្យយើងរឹងមាំបានអ្វីដែលអាចធ្វើឲ្យយើងខ្លាំងបានដូចសប្តាហ៍ថ្ងៃយើងជឿលើយ័ន្តយើងជឿលើសាក់យើងជឿលើភ្លុកលើអីពួកខ្ញុំមិនសូវជឿទេណាពួកខ្ញុំអត់សូវជឿទេខ្ញុំមានភ្លុកមានអីទិញរាប់ពាន់រាប់ម៉ឺនដុល្លារចុងក្រោយខ្ញុំឲ្យគេអស់មានខ្នាយជ្រូកខ្នាយអីចុងក្រោយប្រពន្ធខ្ញុំនិយាយម៉ាត់ថាបើសិនជាខ្នាយជ្រូកនឹងអាចជួយឲ្យយើងរស់បានយូរមិនធ្វើមិនគេសម្លាប់វាយកខ្នាយយ៉ាងមកលូប៉ុន្តែខ្នាយខ្លះទៀតជ័រដែលគេកែច្នៃទៅទៀតណាគេកែច្នៃទៅទៀតអញ្ចឹងអ្វីដែលបងប្អូនត្រូវគិតថាត្រូវធ្វើឲ្យជោគជ័យប្រកបដោយការបួងសួងអធិដ្ឋានអីមួយត្រូវដាក់ជំនឿឲ្យជឿជាក់ដល់កម្រិតមួយហើយជឿថាវានឹងបានមកវិញនៅលទ្ធផលល្អពីការកសាងតម្លៃនៃជីវិតរបស់យើងអញ្ចឹងការធ្វើការកសាងជំនឿនេះគឺខ្លាំងណាស់នៅក្នុងច្បាប់គេហៅថា attraction law ឬក៏ natural law គេហៅច្បាប់ធម្មជាតិឬក៏ច្បាប់ attraction ហ្នឹងកាលណាយើងមានជំនឿលើអីមួយយើងទាញព្រលឹងទាំងអស់ហ្នឹងចូលទៅក្នុងរឿងទាំងអស់នេះយើងបានមកវិញលទ្ធផលដែលល្អការអធិដ្ឋាននិងការជំនឿនេះគឺជាការរៀបចំនៃចំណុចរៀបបាយឲ្យនៅផ្ដុំឧទាហរណ៍ថាយើងចូលទៅក្នុងសួនផ្កាយើងគិតថាផ្កាទាំងអស់រៀបបាយបើយើងបេះផ្កាមួយមួយយកមកដាក់ក្នុងកត្រកមួយរៀបចំទៅវានឹងស្អាតជាងនៅក្នុងសួនដែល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 រៀបបាយឧទាហរណ៍ថាការបួងសួងនេះគឺជាការគិតទៅលើជំនឿឧទាហរណ៍ថាយើងចង់ចាប់មេអំបៅតែបើយើងដើរចាប់មេអំបៅវាពិបាកមិនដឹងទៅរកនៅណាតែយើងអាចកសាងសួនផ្កាដើម្បីចាប់មេអំបៅបានពេលខ្លះយើងរត់តាមសេះវាឆ្ងាយណាស់យើងរត់តាមសេះវាពិបាកណាស់យើងដាំស្មៅទុកឲ្យស្មៅទុកឲ្យណាសេះមកស៊ីព្រោះស្មៅវាហៅសេះមកណាអញ្ចឹងអធិដ្ឋានដូចគ្នាអញ្ចឹងបានន័យថាអធិដ្ឋានឬការបួងសួងទាល់តែបងប្អូនកូនក្មួយគិតថាអ្វីដែលជាជំនឿអ្វីដែលអាចជួយយើងបានចាំយើងធ្វើបើយើងយល់ថាវាមិនអាចជួយយើងបានទេវាយើងបួងសួងទៅអត់បានតម្លៃអត់បានផលប្រយោជន៍អីទេអញ្ចឹងហើយបានអ្នកចេញដំណើរទាំងឡាយច្រើនតែអុជធូបអុជអីប៉ុន្តែអុជខ្លះប្រយ័ត្នប្រយែងណាមើលជើងធូបត្រូវដាក់រាយប៉ាដាក់រាយរាយទៅទៀនត្រូវដាក់កុំឲ្យដាក់ជាប់នឹងឈើជាប់នឹងกระดาษជាប់នឹងកណាត់ទៅយើងចេញទៅវាបានសេចក្តីសុខអញ្ចឹងការងារសំខាន់ទី1នេះមុនពេលអ្នកបួងសួងឬអធិដ្ឋានបង្កើតជំនឿសិនបង្កើតជំនឿសិនណាបង្កើតជំនឿសិនការបង្កើតជំនឿនេះមានសារៈសំខាន់ណាស់ណាមានសារៈសំខាន់ណាស់អ្វីទាំងអស់គឺការដើរទៅបានឆ្ងាយវាអាស្រ័យលើត្រីវិស័យអ្វីយើងដើរបានឆ្ងាយអាស្រ័យលើមធ្យោបាយអ្វីដែលយើងដើរបានឆ្ងាយរកផ្លូវដែលកាត់ងាយស្រួលនឹងយើងធ្វើដំណើរឲ្យទៅដល់ណាតែកុំភ្លេចតែខ្ញុំមានការលក់សៀវភៅនេះ36ដុល្លារបាន free 3យ៉ាងទី1បានការរៀន free ទី2បាន app ប្រើរយៈពេល1ខែ AI free ទី3បានវិញ្ញាបានបាត់ត្រឡប់ទៅផ្ទះវិញណារៀននៅកន្លែងនេះខ្ញុំពងឡាយហ្នឹងដែលខ្ញុំពងឡាយហ្នឹងចំណុចទី2មុននឹងនិយាយត្រូវស្ដាប់ហេតុម៉េចបានយើងនិយាយថាមុននឹងនិយាយយើងត្រូវស្ដាប់ពីព្រោះយើងដឹងហើយថាស្ដាប់ឲ្យជាក់ទើបយើងនិយាយត្រូវបើយើងអត់យល់អំពីសំណួររបស់គេផងយើងអត់យល់អំពីតម្លៃនៃការធ្វើរបស់គេផងធ្វើមិននឹងបងប្អូនកូនក្មួយអាចយល់ថាយើងចង់និយាយអីជាមួយគេអញ្ចឹងយើងស្ដាប់ឲ្យបានច្រើនអារីស្តូតបានបង្រៀន Alexander the Great ដែលជាមេចក្រពត្តិសម័យរ៉ូម៉ាំងសម័យអេស៊ីបសម័យរ៉ូម៉ាំងព្រះអង្គបើចង់ធ្វើស្ដេចដែលល្អព្រះអង្គត្រូវស្ដាប់មន្ត្រីនិមឺនមន្ត្រីនៅក្រោមឱវាទព្រះអង្គឲ្យបានច្រើនហើយលួចគំនិតគេថាគេចង់បានអីហើយនិយាយទៅវាត្រូវនឹងគោលគំនិតរបស់គេគេមកជួបយើងគេចង់បានពងមាន់យើងទៅជាឲ្យមាន់គេឲ្យមេមាន់វាអត់មានតម្លៃទេយើងអត់ចេះប្រើផលប្រយោជន៍ចំនឹងផលប្រយោជន៍ដែលគេចង់បានណាដែលគេចង់បានតើគេចង់បានអីអញ្ចឹងដែលគេចង់បានវាត្រូវបង្ហាញដោយភាសា របស់គេភាសាអាចជាសំឡេងអាចនឹងភាសាកាយវិការការស្ដាប់មានន័យសំដៅមិនមែនសំឡេងទេសតទេបានន័យថា 80% ជាសំឡេង 20% គឺជាភាសាកាយវិការណាការស្ដាប់របស់យើងនឹងវាចឹងបាទអញ្ចឹងកត្តាដែលសំខាន់បំផុតយើងត្រូវគិតថាយើងស្ដាប់គេពេលខ្លះគេអត់បាននិយាយទាំងអស់ប៉ុន្តែយើងមើលទៅកាយវិការរបស់គេគេចង់បានអីយើងនិយាយឲ្យត្រូវនឹងឲ្យត្រូវនឹងកាលៈទេសៈនឹងស្ដាប់ឲ្យជាចាំញាក់អញ្ចើមខ្មែរយើងនិយាយនឹងគឺជាក្រមសីលធម៌នៃជីវិតរបស់យើងនៃការរស់នៅបើយើងចង់ប្រើភាសាអីមួយឬក៏ចង់និយាយទៅកាន់រឿងរ៉ាវអីមួយលុះត្រាតែយើងយល់អំពីតម្លៃរបស់គេភាសាខ្ញុំនិយាយដែរភាសាមានពីរភាសាជាសំឡេងណានិងភាសាកាយវិការភាសាកាយវិការទឹកមុខសកម្មភាពនិងភ្នែកឬក៏អ្វីដែលគ្រប់យ៉ាងស្នាមញញឹមស្នាមឈឺចាប់ឧបមាចេញមកមុខគេក៏មើមុខគេស្លេកមុខគេហ្នឹងគឺបង្ហាញនៃការឈឺចាប់គេជួបយើងគេចង់ស្ដាប់យើងធ្វើម៉េចដើម្បីធ្វើឲ្យចិត្តរបស់គេរសាយប៉ុន្តែអ្នកខ្លះមកដោយស្នាមញញឹមមកដោយរូបភាពដែលអាចជួយខ្លួនគេអាចសួរចំនួននៅក្នុងរឿងគេនេះដូចខ្ញុំអញ្ចឹងគឺថាបងប្អូនស្ដាប់នៅអ្វីដែលខ្ញុំនិយាយខ្ញុំអត់ដឹងបងប្អូនចង់បានអីទេប៉ុន្តែខ្ញុំជាអ្នកផ្ដល់នៅទស្សនវិជ្ជាគ្រឹះនៃគតិបណ្ឌិតឬក៏ទស្សនវិស័យឲ្យបងប្អូនគិតថាអ្វីគ្រប់យ៉ាងយើងយល់យើងដឹងភាសាកាយវិការឧទាហរណ៍យើងមកពីធ្វើការយើងចូលមកផ្ទះមុខរបស់ប្រពន្ធយើងមិនល្អកូនយើងមិនល្អយើងតែគិតថាមុខរបស់គាត់ហ្នឹងគាត់ត្រូវការអីឲ្យយើងនិយាយមួយគាត់ញ៉ែភាសាដូចអ្នកជំងឺនៅលើក្រែពេទ្យគាត់និយាយអត់រួចទេប៉ុនសញ្ញាណកាយវិការទឹកមុខភ្នែកឬស្អីទាំងអស់គឺកើតឡើងភាសាកាយវិការឧទាហរណ៍ខ្ញុំនិយាយអំពីឧទាហរណ៍អ្នកគ្រោះថ្នាក់មួយធ្ងន់ធ្ងរនិយាយមិនបានណាដោយសារឡានឬបុកឡានបុកឬក៏គាត់គ្រោះថ្នាក់ដោយចរាចរណ៍គេចង់ដឹងថាតើឡានហ្នឹងពាក់ផ្លាកលេខប្រមាណនៅពេលដែលបុកគាត់ដែលពងជិះម៉ូតូហ្នឹងពេលនោះមកឆ្វាច់ភ្នែករបស់គាត់នឹងអាចចាប់បានរូបភាពអញ្ចឹងបើយើងសួរគាត់ថាយើងនិយាយទៅជាមួយនៅកាន់គាត់ថាលោកតើឡាអាបុកហ្នឹងឡានឬក៏ម៉ូតូឬក៏ស្អីឬក៏អីទៅណែពាក់ផ្លាកលេខប្រមាណអីប្រមាណចឹងតែអញ្ចឹងយើងត្រូវសួរគាត់ហើយមើលគាត់អញ្ចឹងយើងនឹងប្រាប់គាត់ថាបើខ្ញុំសួរម៉ូតូសួរឡានសួរកង់បើសិនឧបករណ៍ទាំង3មួយណាបុកសុំឲ្យបិទភ្នែកអញ្ចឹងយើងអាចសួរថាឡានបុកបងមែនទេគាត់នៅបើកភ្នែកកង់បុកបងមែនទេគាត់នៅបើកភ្នែកអញ្ចឹងមានន័យថាម៉ូតូបុកបងអញ្ចឹងគាត់បិទភ្នែកអញ្ចឹងយើងដឹងថាគាត់គ្រោះថ្នាក់ចរាចរណ៍ដោយសារកង់យើងគាត់អញ្ចឹងយើងចាប់សួរថាតើកង់ម៉ូតូហ្នឹងពាក់ផ្លាកលេខប្រមាណអញ្ចឹងយើងចាប់សួរខ្ញុំចាប់សួរពីដើមនៃអក្សរទៅណែអក្សរកអក្សរដែលយើងសរសេរហ្នឹងយើងសួរគាត់ម្ដងមួយម្ដងមួយឥឡូវខ្ញុំនិយាយពីលេខចុះលេខឧទាហរណ៍ថាឡាអាម៉ូតូបុកហ្នឹងវាមាន4លេខយើងសួរថាលេខដែលផ្ដើមដោយលេខ0គាត់នៅធម្មតាលេខ1លេខ2លេខ3ដល់លេខ5គាត់ព្រិចភ្នែកអញ្ចឹងយើងកត់ត្រាមួយថានឹងភាសាកាយវិការហើយកត់ត្រាមួយយើងចាប់សួរខ្ទង់ទី2លេខ0លេខ2គាត់ព្រិចភ្នែកអញ្ចឹងបានន័យថាលេខ5លេខ2អញ្ចឹងសួរគាត់ទៀតសួរគាត់ទៀតខ្ទង់ទី3លេខ0លេខ1លេខ2លេខ3លេខ4លេខ5លេខ9គាត់ព្រិចភ្នែកអញ្ចឹងលេខ5លេខ2លេខ9យើងកត់ទៀតចាប់សួរទៀតលេខ0លេខ1លេខ2អញ្ចឹងស្រាប់លេខ3បិទភ្នែកបិទទៀតអញ្ចឹងបានន័យថាម៉ូតូដែលបកគាត់នឹងមានន័យថាលេខ5000ណា300ឧទាហរណ៍92អីចឹងទៅអញ្ចឹងភាសាកាយវិការយើងមុននឹងនិយាយយើងត្រូវស្ដាប់ស្ដាប់មានពីរយ៉ាងស្ដាប់ដោយសំឡេងបើគាត់និយាយរួចគាត់និយាយយើងជាមួយយើងនឹងសំឡេងម៉ែសូមជួយ share មួយមួយផងបើយើងស្ដាប់មិនបានយើងមើលភាសាកាយវិការទើបយើងនិយាយអញ្ចឹងការនិយាយគឺជាអាវុធគេថាសម្ដីជាឯកលេខជាតោអក្សរជាត្រីអញ្ចឹង អភិសមាចារនៃជីវិតយើងត្រូវដឹងតែផ្ដើមដោយស្ដាប់ផ្ដើមដោយការនិយាយពីមុនផ្ដើមដោយអធិដ្ឋានឬក៏បួងសួងផ្ដើមដោយជំនឿអញ្ចឹងវាមានការខុសគ្នាណាកុំភ្លេចថាខ្ញុំមានការលក់សៀវភៅហើយផ្ដល់មកវិញនៅមធ្យោបាយរៀននិងប្រើប្រាស់ AI មួយខែ AI អាចជួយជាប្រឹក្សាអ្នកហើយនឹងវិញ្ញាបនបត្រអញ្ចឹងចាប់ពីពេលនេះទៅខ្ញុំត្រូវការលក់តែសៀវភៅហើយបង្រៀនណាអាចបង្រៀនប៉ុន្តែបង្រៀនដោយផ្ទាល់មិនមែនបង្រៀនតាមអនឡាញទេគឺបង្រៀនដោយផ្ទាល់មានពេលមកចាំអ្នកដែលចង់រៀនអនឡាញខ្ញុំនឹងកត់ត្រាទុកបានច្រើនខ្ញុំធ្វើ Zoom ម្ដងណាជាពិសេសអ្នកនៅឆ្ងាយឆ្ងាយត្រូវការរៀនតាមប៉ុន្តែជឿខ្ញុំណាគេថាតាលឺ100ដងមិនស្មើនឹងឃើញម្ដងណាផ្ទាល់ម្ដងទេណាចំណុចទី3មុនពេលចំណាយអ្នកត្រូវរកប្រាក់ខ្មែរយើងគេថាចង់ឆ្ងាញ់ឲ្យរលក់ចង់សនុកឲ្យនឿយពីក្មេងឲ្យនឿយពីក្មេងអញ្ចឹងបើយើងចង់ចំណាយយើងអត់មានលុយផងកុំណាងុំងល់ថាយើងចង់បាននេះចង់បាននោះតែយើងអត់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 រកអត់ចេះរកលុយផងអញ្ចឹងនៅពេលដែលបងប្អូនមកជួបខ្ញុំជាគ្រូបង្រៀននេះលោកបងប្អូនអាចនឹងអ្នកដែលក្មេងៗអាចនឹងមានមធ្យោបាយនៃការរកស៊ីវាម៉េចចាប់ផ្ដើមពីខ្លួនឯងហើយនឹងប្រើឧបករណ៍បញ្ញាពាក្យបញ្ញាសបនិមិត្តគឺជាឧបករណ៍ដែលឧបដឹកឡើងឲ្យយើងដើរតាមណាឲ្យយើងដើរតាមអញ្ចឹងមុននឹងចំណាយធ្វើអីខ្លះណាត្រូវរកដោយលោកលីកាស៊ីងដែលជាអ្នកមានរបស់ប្រទេសហុងកុងឬក៏រដ្ឋហុងកុងរបស់ចិនអញ្ចឹងគាត់ក្រោយអំពីចប់សង្គ្រាមនៅទសវត្ស50គាត់នៅហុងកុងក្រោមអាណានិគមរបស់ប្រទេសអង់គ្លេសអញ្ចឹងគាត់រកស៊ីគាត់ត្រូវការចំណាយ 50% សម្រាប់ការចំណាយរស់នៅទូទៅមក 30% ការចំណាយលើអីនោះរហូតដល់ចុងក្រោយគាត់សន្សំ 20% ទុកដើម្បីធ្វើវិនិយោគបន្តអញ្ចឹងគាត់ត្រូវការចាប់ផ្ដើមគាត់មានបើគាត់រកបានប្រាក់100ដុល្លារគាត់ចាយ50ហ្នឹងគាត់បែងចែកទៅអីខ្លះទៅចំណាយនៃការរស់នៅណាចំណាយលើការរៀនសូត្រចំណាយលើការដើរកម្សាន្តចំណាយលើការទេសគេហៅថាទេសចរស្រូបទាញទិដ្ឋភាពជុំវិញពិភពលោកហើយសល់លុយ 20% គាត់ធ្វើវិនិយោគជាដើមអញ្ចឹងតែអញ្ចឹងបើយើងគិតពីការរកលុយបានទើបយើងរកហេតុផលនៃការចំណាយដូចខ្ញុំអញ្ចឹងគ្មានចំណូលគ្មានអីអញ្ចឹងរកការចំណាយអត់ចេញទេនេះការចំណាយរបស់ខ្ញុំគឺពឹងផ្អែកលើកម្លាំងក្នុងការធ្វើខ្លួនឯងតិចតួចហ្នឹងអញ្ចឹងមុនពេលយើងចំណាយតែត្រូវរកប្រាក់ឬមិនដើម្បីបានប្រាក់យើងត្រូវមានអាជីពនៅពេលមានអាជីពយើងបង្កើតឲ្យចេញជាមុខរបរឬក៏ការងារកាលណាយើងបង្កើតចេញជាមុខរបរចេញជាការងារនាំឲ្យបងប្អូនមានចំណូលចំណូលតូចចំណូលមធ្យមចំណូលធំប៉ុន្តែយើងធម្មតាយើងជាអ្នកក្រអញ្ចេះយើងមានចំណូលតូចចំណូលតូចរៀនអត់ធ្មត់ចង់បានអីមួយថ្ងៃមួយខ្ញុំញ៉ាំបាយនៅមុខខ្ញុំមានហាងមួយមានកូនសិស្សមួយអុកញ៉ាមួយគាត់មកជួបខ្ញុំលើកដំបូងជួបខ្ញុំលើកដំបូងគាត់ហុចលុយឲ្យខ្ញុំ500ដុល្លារហើយគាត់ចាំនិយាយអំពីភាពជោគជ័យរបស់គាត់នៅពេលដែលគាត់បានមករៀនជាមួយនឹងខ្ញុំគាត់បានគំនិតច្រើនគាត់បានគំនិតទៅធ្វើអីដែលជោគជ័យជាងនេះអញ្ចឹងនៅពេលនោះគាត់ដើម្បីចង់បានម៉ូតូមួយនៅសម័យទសវត្សរ៍90គាត់រៀននៅជាមួយខ្ញុំនៅក្នុង94ម៉ូតូនោះគឺខ្លាំងជាងគេអញ្ចឹងដើម្បីបានម៉ូតូមួយគាត់មករៀននៅទីក្រុងភ្នំពេញម្ដាយគាត់ឲ្យ50សម្រាប់ជួលផ្ទះគាត់ធ្វើការឲ្យគេយាមអីនៅមុខស្ថាគាររេស្តូរ៉ង់បាន90ទៀតប៉ុន្តែសម័យនោះម៉ូតូមួយ700អញ្ចឹងយើងគាត់ធ្វើម៉េចដើម្បីឲ្យបានម៉ូតូមួយដើម្បីចំណាយការប្រើប្រាស់ម៉ូតូមួយពេលខ្លះគាត់អត់ហូបបាយទេគាត់សន្សំលុយនឹងគ្រប់ម៉ូតូដល់ពេលដែលគាត់បានម៉ូតូដល់ពេលអត់ហូបបាយមិត្តភ័ក្តិខ្លះដឹងសោកយំគាត់ប៉ុន្តែពេលដែលគាត់បានម៉ូតូជិះយ៉ាងសង្ហារួមទាំងខ្ញុំបានជិះមកហូបពងទានៅមុខវាំងឬនៅអីនៅវត្តភ្នំផងដែរដោយសារហ្នឹងគឺដោយសារគំនិតនៃការគ្រប់គ្រងទាំងអស់ដែលយើងនឹងកើតឡើងណាគំនិតនៃមធ្យោបាយដែលយើងកើតឡើងនេះមានមធ្យោបាយច្រើនដែលយើងត្រូវគិតថាត្រូវរកប្រាក់វាម៉េចធ្វើម៉េចឲ្យចំណូលធំជាងចំណាយកាលណាចំណូលធំជាងចំណាយ យើងនៅសល់ប៉ុន្តែបើយើងចំណាយធំជាងចំណូលយើងនឹងបរាជ័យអញ្ចឹងបាននៅក្នុងសៀវភៅនេះមានមេរៀនទី6ទី7និយាយអំពីការគ្រប់គ្រងហិរញ្ញវត្ថុនិងលំហូរសាច់ប្រាក់ខ្ញុំបរាជ័យផ្ដើមចេញពីការគ្រប់គ្រង cash flow អត់បានពេលនោះខ្ញុំចាប់ផ្ដើមទៅក្នុងកិច្ចការនយោបាយខ្ញុំចាប់ផ្ដើមចុះមូលដ្ឋានពលរដ្ឋក្រីក្រដែលគាត់ត្រូវការសុំឲ្យយើងជួយយើងប្រើប្រាស់លុយនឹងហួសពីអ្វីដែលយើងរកស៊ីបានចុងក្រោយយើងអស់លុយណាពេលនោះដែលយើងដឹងថាពេលដែលយើងអស់លុយខ្ញុំបានមកវិញត្រឹមតែមេដៃទេណាមេដៃបានច្រើនណាពេលចំណាយនៅពេលនោះអញ្ចឹងដោយសារអីដោយសារចំណូលរបស់យើងតែមួយមុខសញ្ញាហើយចំណាយច្រើនមុខសញ្ញាពេលនេះយើងក្រកាលណាយើងក្រគេអាចថាយើងស្អីក៏បានមនុស្សយើងចូលចិត្តប្រមាថមើលងាយគ្នាកាលណាយើងក្រគេថាយើងនៅតែពិភពលបែងបានវាក្រកាលណាយើងមានគេថាយើងនឹងជួញដូរគ្រឿងញៀនរកស៊ីខុសច្បាប់បានមានអញ្ចឹងយើងមិនអាចបិទតិចគេបានទេអញ្ចឹងចំណូលឬចំណាយនេះយើងត្រូវគិតថានៅពេលដែលយើងមានចំណូលយើងអាចគិតការចំណាយបានណាគិតការចំណាយបាននេះជាចំណុចជាធម្មជាតិនៃសិលធម៌នៃការរស់នៅរបស់មនុស្សវាអញ្ចឹងចំណុចទី4គេថាមុនអ្នកសរសេរត្រូវគិតធម្មតាព្រះពុទ្ធក៏បានសម្ដែងសុចេពលិស្ដាប់គិតសួរក៏ត្រាស់អញ្ចឹងមុននឹងសរសេរមុននឹងគូត្រូវគិតតើយើងចង់បានអីបើយើងជាពួកឌីសាំងពួកអ្នករូបគូរូបណាជាវិស្វករយើងត្រូវដឹងថាយើងចង់បានរូបអីសំណងបែបអីចាំយើងគូវាប៉ុន្តែត្រូវការគិតបើគិតបានគេថាបើមានកំណត់សូមឲ្យមានកំណើតបើគិតសូមឲ្យចេញជាលទ្ធផលអញ្ចឹងអ្វីដែលគ្រប់យ៉ាងដែលយើងត្រូវធ្វើបងប្អូនត្រូវគិតថានៅលោកីនេះយើងត្រូវគិតឧទាហរណ៍ថាបងប្អូនមករៀនមកទិញសៀវភៅនេះសៀវភៅនេះបានជួយគិតបងប្អូនតង់ទី1ថាឧទាហរណ៍ថាបងប្អូនចង់រកស៊ីចង់បង្កើតអាជីវកម្មមួយបងប្អូនមើលទៅក្នុងជំពូកទី6វានិយាយអំពីបញ្ហារកស៊ីហើយយកមេរៀននៃរកស៊ីមកគិតមកធ្វើទីផ្សារមិនអីមិននៅក្នុងសៀវភៅសរសេរមិនលម្អិតទាញយកពាក្យទាំងអស់ហ្នឹងជា prop ជា prompting ហ្នឹងការកត់ត្រាវាហ្នឹងយកមកសួរនៅក្នុងយុគសម័យ AI វានឹងប្រាប់លទ្ធផលឲ្យបងប្អូនថានឹងធ្វើចេះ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 វានឹងជោគជ័យស្អីទាំងអស់សិតតែប្រើប្រាស់លុយណាប៉ុន្តែយើងដោយសារសង្គមខ្មែរយើងមានលោកសុកសុភមង្គលគាត់បានរៀបចំ app នេះរយៈពេលជាង2ឆ្នាំហើយតាមពិត AI នឹងមានយូរហើយប៉ុន្តែសម័យមុនទិញថ្លៃណាទិញដោយអ្នកមានអញ្ចឹងបានហេតុម៉េចបើសម័យនោះមានតែអ្នកខ្លាំងអ្នកមានអ្នកអស្ចារ្យគេប្រើ AI រួចទៅហើយនឹងដៃគេនឹងគេមានទីប្រឹក្សារួចហើយអញ្ចឹងបានគេប្រកែគេមិនត្រូវយើងចេះប៉ុណ្ណាយើងគិតថាពីដើមគេប្រើយើងដោយសារវាអត់មាន AI ណាឥឡូវគេមាន AI ឧទាហរណ៍ខ្ញុំកន្លងមកមានមនុស្សដែលតែងតែមកសួរយោបល់ខ្ញុំស្ងាត់ស្ងាត់ពីនេះពីនោះប៉ុន្តែរយៈពេលក្នុងឆ្នាំហ្នឹងគឺអត់សូវមកសួរទេយើងប្រហែលថាគេរឹកធំហ្នឹងលែងមកសួរមកអីណាបើគេចេះតាមពិតវាមានសម័យនេះវាមានសម័យ AI ទៅហើយយុគសម័យ AI ហ្នឹងដែលធ្វើឲ្យយើងមានរបរកំហើញថ្មីថ្មីមួយទៀតបង្កើតឡើងយើងចង់សួរអីវាឆ្លើយហ្នឹងណាវាឆ្លើយហ្នឹងដូចសាក់ឡូយកកញ្ចក់ធ្វើជាមិត្តចឹងសាក់ឡូយកកញ្ចក់ធ្វើជាមិត្តយកការបំបត្តិទុកគឺជាភ្លៀងអញ្ចឹងសាក់ឡូថាពេលដែលគាត់ដើរកាត់ភ្លៀងនៅពេលដែលគាត់ឈឺចាប់គាត់យំគ្មានអ្នកណាដឹងថាគាត់យំទេព្រោះទឹកភ្នែករបស់គាត់បន្លំមួយពួកម៉ាក់គាត់គឺទឹកភ្លៀងកញ្ចក់ជាមិត្តដែលចិត្តស្និទ្ធជាងគេគាត់សោចវាសោចគាត់យំវាយំគាត់ធ្វើកាយវិការវាសំដែងឲ្យមើលអ្វីដែលយើងធ្វើដឹងថាខុសឬក៏ដឹងថាត្រូវអញ្ចឹងគំនិតទាំងអស់ហ្នឹងគំនិតប៉ុណ្ណឹងធ្វើឲ្យពួកសិល្បៈអាចទៅជាការសំដែងបានគេសំដែងបានគេសំដែងនៅមុខកញ្ចក់អញ្ចឹងអ្នកដែលធ្វើ MC អ្នកដែលធ្វើ speaker អ្នកដែលធ្វើសន្ទរកថាឬក៏ធ្វើអ្នកកាន់ក្បាលមីក្រូដើម្បីប្រកាសកម្មវិធី គេយកកញ្ចក់ធ្វើជាមិត្តគេកាន់ឯកសារគេនិយាយយ៉ាងទៅវាអាចឆ្លើយតបនៅរបស់កម្រើថ្មីផងដែរអញ្ចឹងសៀវភៅមួយនេះបងអូនទិញទៅមានសារៈប្រយោជន៍ខ្លាំងណាស់ហើយបានលទ្ធផលមកវិញផងដែរគឺគំនិតបូកនឹងការរៀនបូកនឹង AI ណាគំនិតបូកនឹងការរៀនបូកនឹង AI បងប្អូនកូនក្មួយធ្វើស្អីដែលជោគជ័យយុគសម័យនេះគឺយុគសម័យគេហៅថាសង្គ្រាមសេដ្ឋកិច្ចបែបទំនើបបែបថ្មីយើងសួរថាឆាប់ចប់ទេមិនទាន់ចប់ទេដោយសារសហរដ្ឋអាមេរិកនិងចិនគឺសង្គ្រាមពាណិជ្ជកម្មនឹងគ្នាអ៊ុយក្រែននិងរុស្ស៊ីណាសង្គ្រាមប្រដាប់អាវុធនឹងគ្នាឥណ្ឌានិងប៉ាគីស្ថានទឹមតវាយគ្នាចប់ចប់ហើយឥឡូវនេះគ្រាន់តែយន្តហោះរបស់ចិន J20 បាញ់ទម្លាក់ Rafale របស់បារាំងឥឡូវអ្នកណាក៏កំងទិញពីចិនដែរដោយសារចិនលក់តម្លៃថោកលក់តម្លៃតែ35លានដុល្លារអញ្ចឹងមនុស្សចង់ទិញយកទៅប្រើប្រាស់ណាយកទៅប្រើប្រាស់អញ្ចឹងបច្ចេកវិទ្យាវាទំនើបទៅយើងមិនអាចមើលរំលងនៅរឿងរ៉ាវណាមួយបានទេអញ្ចឹងអាសម័យកាលនោះវាដូរចិននិងតៃវ៉ាន់ណាអ៊ីស្រាអែលនិងប៉ាឡេស្ទីនវាអត់ទាន់បញ្ចប់ឥឡូវអ៊ីស្រាអែលអាមេរិកជាមួយនឹងអ៊ីរ៉ង់ទៀតណាសិតតែជាសង្គ្រាមដែលខូខើព្រៃផ្សៃអញ្ចឹងបងប្អូនគិតថាថ្ងៃក្រោយបើមានបញ្ហាមានតែជីវិតគំនិតនឹងនឹងនឹងកិច្ចការជាមួយនឹង AI បងប្អូនអាចនឹងធ្វើឲ្យខ្លួនមានតុល្យភាពណាធ្វើឲ្យខ្លួនមានតុល្យភាពបើអញ្ចឹងទេបងប្អូនអត់មានតុល្យភាពទេក្នុងជីវិតទេអញ្ចឹងក្នុងដំណើរវាអញ្ចឹងបានន័យថាបើយើងគិតណាបើយើងគិតថាអ្វីដែលជាជោគជ័យអ្វីដែលមិនជោគជ័យគឺជារឿងដែលយើងត្រូវគិតទាំងអស់គ្នាថានឹងធ្វើម៉េចអញ្ចឹងមុនសរសេរត្រូវគិតអត្ថបទមួយបើដូចខ្ញុំគ្រប់គ្រងវិស័យព័ត៌មានទាំងនេះអ្នកព័ត៌មានទាំងអស់ត្រូវយល់ដឹងពីមុំនៃការសរសេរត្រូវគិតអត្ថបទមួយនឹងសរសេរបែបព្រឹត្តិការណ៍ឬអត្ថបទនឹងសរសេរបែបពិធីការបើអត្ថបទនឹងសរសេរទម្រង់ពិធីការយើងសរសេររៀបរាប់ភាពទន់ភ្លន់តាមលំដាប់លំដោយរហូតដល់បញ្ចប់ណាបើយើងសរសេរពេលគេហៅពីរ៉ាមីតផ្កាប់បានបើយើងសរសេរព្រឹត្តិការណ៍យើងសរសេរចេញទៅពីរ៉ាមីតផ្ងាចាប់ឡើងមកពាក្យក្តៅទៅបងចាប់ដើមមកសេពាក្យក្តៅមកគេចង់វាយប្រហារឬអីមួយឬគេចង់សេព្រឹត្តិការណ៍ទៅឧទាហរណ៍ថាខ្ញុំធ្វើកិច្ចការងារមួយនៅក្នុងសិក្ខាសាលាមួយណាគេចង់ទៅសេអំពីអ្វីដែលខ្ញុំកំពុងធ្វើតែសិក្ខាសាលានៅក្នុងអង្គសិក្ខាសាលាមួយគេទៅសេបែបពិធីការណាបែបព័ត៌មាននៅថ្ងៃទីប៉ុណ្ណេះណាអង្គការមួយបានរៀបចំសិក្ខាសាលាមួយស្ដីពីនេះនៅកន្លែងនេះអ្នកអធិសនាមដៃនេះមានចំនួនអ្នកចូលរួមប៉ុណ្ណេះពេលវេលាដែលចាប់ផ្ដើមពីនេះដល់បញ្ចប់ប៉ុណ្ណេះគេសេមកក្នុងបទទេសនាមនោះលោកបានធ្វើបទទេសនាម1 2 3 4 5 6 7 8 9 10ចឹងមក1 2 3បញ្យលប៉ុន្តែបើសេឲ្យទៅជារលកព្រឹត្តិការណ៍នៅថ្ងៃទីប៉ុណ្ណេះលោកជាចម្រើនបានទៅចូលរួមសិក្ខាសាលាមួយស្ដីពីអញ្ចេះហើយបាននិយាយចេះណាចឹងត្រូវគិតថាយើងសរសេរនៅក្នុងទម្រង់ណាមួយបើយើងសរសេរមិនត្រូវយើងត្រូវយកគំនិតចេះស្ត្រីម្នាក់មានដាំផ្កាមួយសួនអង្គុយនៅក្នុងសួនផ្កាតែពោពេញទៅដោយភាពសោកសៅភាពសោកសៅភាពសោកសង្រេងតែស្ត្រីម្នាក់មានគ្រាន់តែទទួលតែផ្កាកលាបក្នុងដៃតែមួយតងបែរคล้ายទៅជាមនុស្សសប្បាយរីករាយនឹងជីវិតរបស់ខ្លួនណានឹងជីវិតរបស់ខ្លួនតែកុំភ្លេចទិញសៀវភៅនេះបានផលប្រយោជន៍ពីការរៀនពីប្រើប្រាស់ AI ឲ្យស្ទាត់ជំនាញហើយនឹង certificate ទៅវិញអញ្ចឹងអ្វីដែលសំខាន់នៅក្នុងដំណើរនៃជីវិតរបស់យើងនៅក្នុងដំណើរជីវិតរបស់យើងតើយើងត្រូវធ្វើម៉េចឲ្យបានល្អអញ្ចឹងបើយើងចង់សរសេរអីមួយយើងត្រូវគិតថាសរសេរហ្នឹងចង់ទៅសេអីសេឲ្យទៅជាព្រឹត្តិការណ៍ឬក៏សេឲ្យទៅជាព័ត៌មានឧទាហរណ៍ដូចខ្ញុំកាលណាខ្ញុំចង់សរសេរសរសេរជាសន្ទរកថាមួយឬសរសេរទៅជា ទៅជាសិល្បៈនៃការបរិយាយស្អីមួយមនុស្សយើងជាអ្នកបង្កើតវាដូចយើងស្លអញ្ចឹងប្រៃជូរផ្អែមហឹរអាស្រ័យលើអ្នកផ្សំគ្រឿងដាក់ទៅឲ្យវាសាបខ្មែរយើងគេថាសាបម្ដាយប្រែងមកចាប់ពេលដែលរឿងរ៉ាវកើតឡើងគេថាខ្ញុំដាក់តែមកចាប់តាប៉ុន្តែពេលដែលសាបគេថាខ្ញុំដាក់មួយដៃហ្នឹងមិនបានទៅជាមិនប្រៃអញ្ចឹងព្រឹត្តិការណ៍ទាំងអស់ហ្នឹងវាជួយនៅក្នុងទំហំដែលយើងត្រូវគិតថាតើយើងចង់និយាយអីចង់និយាយអីចង់សរសេរអីគិតបែបណាប្រកាសប្រជាអត់តែយើងត្រូវគិតកាលណាយើងចាប់ផ្ដើមសរសេរគេគិតដល់ 5W បូក A who សរសេរចង់សរសេរ who what when where why បូកនឹង how នរណាធ្វើអីធ្វើនៅពេលណាធ្វើនៅកន្លែងណាហេតុអ្វីដោយរបៀបណាហើយយើងគិតឲ្យច្បាស់ហើយយ៉ាងយើងតាក់តែងយើងសរសេរយើងសរសេរលិខិតម្នាក់ទៅកាន់បុគ្គលម្នាក់យើងត្រូវដឹងពីឋានៈបុគ្គលហ្នឹងគិតសិនថាគាត់ជាឯកឧត្តមលោកជំទាវឬគាត់ជាអុកញ៉ាឬអ្នកអុកញ៉ាឬលោកអ្នកអុកញ៉ាឬក៏ជាណាជាសម្ដេចឬក៏ជាព្រះសង្ឃយើងត្រូវគិតកាលណាយើងគិតឃើញហើយយើងសរសេរទៅឃ្លងឃ្លៀងពាក្យរបស់យើងហ្នឹងវាឆ្លើយទៅអញ្ចឹងបត់ទេវាមិនសូវគិតបានទេដោយពាក្យ eat ម៉ាត់ស៊ីហូបឆាន់សោយជ្រះជ្រាំញ៉ាំប៉ិនខ្មែរយើងពាក្យពិសាមួយម៉ាត់ពាក្យហូបគឺជាពាក្យកណ្ដាលឡើងទៅលើពិសាឆាន់សោយសែបសោយឡើងទៅលើចឹងចុះមកក្រោមវិញបានន័យថាហូបហ្នឹងណាហូបហ្នឹងបានន័យញ៉ាំស៊ីជ្រះជ្រាំជ្រះបុះឆៃអីទាំងអស់វាធ្លាក់មកក្រោមចឹងពាក្យមួយហ្នឹងយើងសរសេរទៅកាន់ណាយើងគិតថាពាក្យមួយហ្នឹងយើងសរសេរសម្រាប់មនុស្សមិនកាយវិការហ្នឹងគឺថាវាមានភាពរបត់របស់វាតើយើងទៅធ្វើម៉េចតែចឹងអ្វីដែលយើងគ្រប់យ៉ាងគ្រាន់តែការ live នេះខ្ញុំចង់បញ្ជូនព័ត៌មានខ្ញុំចង់និយាយអំពីសារឲ្យបានច្រើនដើម្បីឲ្យបងប្អូនគិតថាអ្វីដែលជាផលល្អនិងអ្វីដែលជាផលអាក្រក់នៃគំនិតកាលណាយើងបានប៉ុណ្ណឹងបងប្អូនអាច script វាហើយយកទៅសួរវាសួរនៅ AI នឹងប្រាប់បន្ថែមទៀតលម្អិតច្រើនជាងខ្ញុំនិយាយទៅទៀតតែស្ដាប់ជាមិនអត់ទាន់នឹងនិយាយមិនកំប្រេះអានឹងមក copy មកយកចូលទៅក្នុងការសួរទៅនៅពេលបើយើងមាន app ប៉ិនយើងគួរតែគិតមកការប្រើប្រាស់ app ខ្មែរដែល app នេះខ្មែរ app AI នេះមានន័យថាគេបានស្រិតពាក្យ screen ពាក្យដែលយកតែពាក្យដែលឆ្លើយតបនឹងអរិយធម៌អរិយធម៌វប្បធម៌និងគុណធម៌និងតម្លៃមនុស្សជាតិបើយើងយកបរទេសពីអត់ស្រិតទេព្រោះវាអត់ស្គាល់ពាក្យខ្មែរទេប៉ុន្តែវាទៅលួចយកពាក្យទាំងអស់នោះមកផ្សាយយើងដែរណាចំណុចទី5មុនពេលអ្នកចាកចេញត្រូវព្យាយាមចឹងមុនពេលអ្នកចាកចេញត្រូវព្យាយាមមានន័យម៉េចឧទាហរណ៍ថាយើងធ្វើកិច្ចការងារកន្លែងណាមួយយើងមុននឹងចេញពីកន្លែងមួយទៅកន្លែងមួយយើងព្យាយាមបញ្ចប់នៃការទទួលត្រូវបញ្ចេញស្នាដៃយើងឲ្យអស់ដើម្បីយើងចេញទៅហ្នឹងខ្មែរយើងថាទូកទៅកំពង់នេះចឹងជៀសវាងនៅរឿងរ៉ាវនៅអាស្រូវទាំងឡាយដែលកើតឡើងប្អូនកូនទាំងអស់ត្រូវតែប្រឹងប្រែងបញ្ចប់វាឲ្យឆ្លើយតបឲ្យឆ្លើយតបទៅនឹងអ្វីដែលបងប្អូនកូនក្មួយចង់បានចឹងកាលណាបងប្អូនកូនក្មួយធ្វើទៅបានចាក់ចេញទៅវាអត់បានបន្សល់អីទេខ្មែរយើងថាចាប់ស្រវាសម្លឹងត្រួយណាទូកទៅកំពង់នៅចឹងបើយើងមុននឹងចាក់ចេញពីកន្លែងណាទៅកន្លែងណាមួយណាយើងត្រូវបញ្ចប់នៃការទទួលត្រូវរបស់យើងធ្វើឲ្យអស់គ្រប់ជ្រុងជ្រោយមុននឹងចាក់ចេញត្រូវការអង្កេតត្រូវការប្រើប្រាស់នៅពេលវេលាគំនិតទាំងអស់បកគលគេប្រយ័ត្នចុងក្រោយថាទូកទៅកំពង់នៅបានន័យថារឿងអាស្រូវនៅទាំងអស់អញ្ចឹងបានន័យថាអ្វីដែលយើងចាក់ចេញទៅយើងត្រូវគិតយើងត្រូវគិតថាយើងត្រូវព្យាយាមអីខ្លះដើម្បីបញ្ចប់វាហើយបន្សល់ទុកអីខ្លះចឹងបើអ្នកខ្លះចេញពីកន្លែងមួយទៅកន្លែងមួយចុងក្រោយគាត់មានទោសគាត់មានតន់ដោយសារអីដោយសារតែ គាត់អត់បានព្យាយាមបញ្ចប់វាឲ្យអស់នៅកតបកិច្ចភារកិច្ចនឹងការទទួលត្រូវរបស់គាត់ដែលគេបានដាក់ឲ្យគាត់ធ្វើហ្នឹងគាត់ធ្វើអត់អស់ដល់គាត់ធ្វើអត់អស់យើងដឹងហ៎គឺអ្វីៗគ្រប់យ៉ាងនឹងវានឹងនឹងនឹងកើតឡើងណាវានឹងកើតឡើងធ្វើឲ្យយើងជួបនៅបញ្ហាទាំងអស់នេះចំណុចទី6មុននឹងស្លាប់ត្រូវរស់នៅឲ្យបានស្រួលយើងដឹងថាមនុស្សយើងកើតចាស់ឈឺស្លាប់ណាកើតចាស់ឈឺស្លាប់បើកើតចាស់ឈឺស្លាប់មុននឹងយើងស្លាប់ទៅហ្នឹងយើងត្រូវរស់នៅប្រកបដោយសីលធម៌ប្រកបដោយសេចក្តីថ្លៃថ្នូរប្រកបដោយមានយោះមានបុណ្យមានស័ក្តិមានឋានៈកិច្ចការងារទាំងឡាយហ្នឹងយើងមុននឹងលាចាកពិភពលោកទៅនេះយើងជាអ្នកបន្សល់ទុកឲ្យគេដំណើរទៅមនុស្សជំនាន់ក្រោយចឹងយើងដឹងថាមុននឹងស្លាប់ការបរាជ័យការស្លាប់គឺជាការបរាជ័យនៃជីវិតរបស់យើងដែលលែងថិតថេរទៀតហើយណាប៉ូឡេអុងបូណាប៉ាតគាត់និយាយថាការបរាជ័យការបរាជ័យដែលធ្វើឲ្យបាត់បង់នៅកិត្តិយសម្ដងបន្តិចម្ដងបន្តិចស្មើនឹងស្លាប់ចឹងទ្រឹស្ដីរបស់អ្នកប្រាជ្ញគេបានចងក្រងនៅចំណុចសំខាន់សំខាន់ឲ្យយើងដឹងខ្ញុំមិនមែនជាអ្នកប្រាជ្ញទេគ្រាន់ជាអ្នកស្រាវជ្រាវជាអ្នកបង្រៀនឥឡូវសម័យកាលនេះកាន់តែផ្លាស់ប្ដូរទៅផ្លាស់ប្ដូរទៅគោលដៅថាចង់បង្កើតសាលាមួយដែលល្អមានកម្មវិធីល្អដែលឆ្លងកាត់បទពិសោធន៍នៃការបរាជ័យបែរទៅជាសម័យ AI ធ្វើឲ្យខ្ញុំលែងចង់ធ្វើអីទាំងអស់នេះលែងចង់ធ្វើអីទាំងអស់ងាកមកគិតថានឹងផ្ដល់ចែកចាយគំនិតតាមមធ្យោបាយឬអនឡាញវិញឲ្យបងប្អូនចេញទៅអ្វីដែលខ្ញុំកំពុងនិយាយនេះ AI ដឹងទៀតនៅពេលដែលស្រាវជ្រាវ AI ទាញយកគំនិតទៅទៅទៅប្រើបានដោយសារយើងបានកត់ត្រានៅក្នុងអនឡាញនៅក្នុង Google ណាឬក៏នៅក្នុង Facebook ហ្នឹងវាមានកន្លែង store សំឡេង store អីទាំងអស់ទុកកាលណាយើងចង់បានវានឹងមនុស្សក្រោយៗមកអាចឆែកឃើញចឹងអភិសមាចារនៃជីវិតចុងក្រោយមុននឹងយើងស្លាប់តើយើងបន្សល់ទុកអីគឺបន្សល់ទុកនៅគេឈ្មោះកិត្តិយសស្នាដៃនិងគតិបណ្ឌិតត្រូវទុកសល់3ហ្នឹងកិត្តិយសមិនមែនសំដៅយើងធំអំណាចពុះពុះទេចុះបើយើងថាអានោះបាននៅសល់បើអស្ចារ្យចុះប៉ុលពតមានសល់ណាគាត់មានឋានៈខ្ពស់តាប៉ុន្តែយូរគាត់អត់មានគាត់នៅពេលដែលបានអំណាចគាត់សម្លាប់អស់លីងដូចម៉ែឪខ្ញុំងាប់អស់លីងស្លាប់អស់ពេលដែលចាប់ដើមទទួលទានម្ហូបអាហារដែលឆ្ងាញ់មានប៉ៅហ៊ឺព្រុយត្រីឆ្លាមឬម្ហូបល្អល្អតែងតែនឹកដល់ម្ដាយនឹកដល់គុណម្ដាយដែលបានបង្កើតយើងឪពុកដែលបានបង្កើតយើងចង់ឲ្យគាត់ហូបឆ្ងាញ់ដូចយើងតែគាត់ទៅបាត់ហើយបាត់តែខ្មែរដូចគ្នាសម្លាប់គ្នាបានចឹងបានន័យថាគាត់មានអំណាចតែគាត់អត់មានយូរទេចឹងស្លាប់ទៅក៏ឲ្យយើងនៅសល់អីនៅសល់គេឈ្មោះកិត្តិយសនៅសល់ស្នាដៃដែលបានកសាងកើតឡើងសម្រាប់សង្គមជាតិនិងគតិបណ្ឌិតគតិបណ្ឌិតគឺជាគំនិតដែលយើងប្រាប់ទៅមនុស្សជំនាន់ក្រោយពេលអ្នកឯងកើតទៅជានេះអ្នកឯងត្រូវឆ្លងកាត់ចេះឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំកំពុងយកចំណុចទាំង6របស់អភិសមាចារនៃជីវិតយកមកប្រាប់បងអូនមុនពេលអ្នកទី1មុនពេលអ្នកបួងសួងឬអធិដ្ឋានត្រូវមានជំនឿសិនទី2មុនពេលអ្នកនិយាយត្រូវស្ដាប់ឲ្យបានច្រើនទី3មុនពេលចំណាយត្រូវរកប្រាក់ឲ្យបានច្រើននេះត្រូវរកប្រាក់មុនពេលសរសេរត្រូវគិតឲ្យស៊ីជម្រៅមុនពេលចាកចេញត្រូវព្យាយាមឲ្យអស់លទ្ធភាពណាមុនពេលស្លាប់ដែលយើងពងនិយាយត្រូវរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរគេឈ្មោះកិត្តិយសមនុស្សណាក៏ដោយកើតមកតែងតែជួបនៅឥទ្ធិពលគ្រប់រឿងគ្រប់រ៉ាវដែលវាបង្កើតឡើងឲ្យយើងគ្មានសេចក្តីសុខទេបើយើងអត់មានសេចក្តីសុខទេ យើងសួរថាយើងត្រូវធ្វើម៉េចដើម្បីឲ្យយើងបានសុខរឿងរ៉ាវទាំងអស់ហ្នឹងទាល់តែយើងខំប្រឹងថាត្រូវធ្វើម៉េចដើម្បីឲ្យយើងបានសុខឲ្យយើងបានល្អគ្រប់លក្ខខណ្ឌទាំងអស់យើងត្រូវធ្វើម៉េចចឹងចំណុចអភិសមាចារនៃដំណើរនៃជីវិតនេះគឺយើងត្រូវដឹងចឹងថាយើងកើតជាមនុស្សយើងត្រូវដឹងថាមុនពេលបួងសួងមុនពេលនិយាយមុនពេលចំណាយមុនពេលសរសេរមុនពេលដើរចេញមុនពេលស្លាប់ត្រូវធ្វើអីខ្លះត្រូវជឿត្រូវស្ដាប់ត្រូវរកត្រូវគិតត្រូវព្យាយាមត្រូវរស់នៅប្រកបដោយក្រមសីលធម៌តែកុំភ្លេចបងប្អូនជួយ share ហើយប្រាប់ទៅបងប្អូនទាំងឡាយណាដែលយើងយល់ថាមិនទាន់មានការយល់ដឹងស៊ីជម្រៅផ្នែកការគ្រប់គ្រងផ្នែកគ្រប់គ្រងអាជីវកម្មភាពជាអ្នកដឹកនាំការនិយាយសិល្បៈនៃការនិយាយរឿងរ៉ាវគ្រប់បែបយ៉ាងអាចនឹងជាវសៀវភៅនេះមកក្បាលទៅបានមកវិញនៅការរៀនជាមួយខ្ញុំរាល់ថ្ងៃអាទិត្យពេញសំទោសរាល់ថ្ងៃសៅរ៍ពេញហើយបានទទួល AI មួយខែប្រើប្រាស់ដោយ free និងបានវិញ្ញាបនបត្រត្រឡប់ទៅផ្ទះវិញណាគឺបាន3ហ្នឹងណាគឺបាន3ហ្នឹងអញ្ចឹងបងប្អូនត្រូវគិតថាជីវិតរបស់មនុស្សវាខ្លីណាស់ដូចខ្ញុំលើអាយុ60ជាងហើយមិនដឹងថាពេលណាម៉ោងណាទេចង់មានការចែករំលែកដោយសារមានចំណេះដឹងដែលបានឆ្លងកាត់ទាំងការបរាជ័យទាំងការឈឺចាប់ទាំងការសបាយទាំងការជោគជ័យណាជាមេរៀនក្នុងដំណើរជីវិតដូចអ្នកខ្លះគេខមមិនខ្ញុំថាលោកឯងបង្រៀនយូរយូរមានសាលាមនុស្សរាប់រយនាក់ឥឡូវនៅម្នាក់ឯងបង្រៀនអ្នកថាម៉េចថាទៅព្រោះខ្ញុំប្រកាន់នៅគោលការណ៍មួយខ្ញុំមិនចង់ណាសត្រូវរបស់យើងនៅពេលដែលយើងគេនិយាយឲ្យយើងឈឺចាប់ណាមានន័យថាយើងកំពុងតែបរាជ័យគេកំពុងជោគជ័យយើងកុំស្ដាប់យើងត្រូវយកគំនិតរបស់យើងពូអស់សំទោសអ្នកកាប់អស់ឬក៏អ្នកកងវិលឥឡូវខ្ញុំជាអ្នកកាប់អស់អញ្ចឹងខ្ញុំត្រូវតែព្រឹកឡើងដើរចូលព្រៃរកអស់អ្នកដែលគេមានគ្រប់បែបយ៉ាងគេគឺជាអ្នកកងវិលគេអង្គុយចាំលុយហូរចូលណាវាធ្វើម៉េចហើយខ្ញុំត្រូវគិតដល់គំនិតរបស់ស្ត្រីពីរអ្នកប្តីប្រពន្ធមានលាអញ្ចឹងមានលាប្តីឲ្យប្រពន្ធជីអ្នកភូមិអ្នកស្រុកគេសោកយំគេថាយីអានេះតម្កើងស្រីមែនអាសម័យនេះឲ្យស្រីក៏អស់ចាមែនដេញប្រពន្ធចុះឡើងជីខ្លួនឯងគេថាឯងភ្លើទេកើតជាមនុស្សប្រុសមិនក៏មិនយល់អំពីប្រពន្ធយល់អំពីអីចឹងណែអត់ឲ្យតម្លៃស្ត្រីតិចចឹងឡើងជីទាំងពីរគេជេរទៀតណាអីហើយអត់ស្គាល់លាទេសត្វមិនមែនសត្វសេះណាសត្វលាវាមិនត្របានវាអាចងាប់វាអាចអីចឹងទៅចុះទាំងពីរដើរគេថាអានេះភ្លឺមែនមានលីហើយមិនចេះប្រើវាឲ្យត្រូវនឹងគោលដៅដែរអញ្ចឹងបើយើងយកចិត្តយកគំនិតយកស្អីវាហត់ណាហត់នឹងការរិះគន់របស់គេនឹងវាហត់ណាអញ្ចឹងមិនបាច់ខ្វល់ទេស៊ីបាយតែ3ពេលដូចគ្នាហ្នឹងណា3ពេលហ្នឹងវាច្រើនបងឥឡូវដូចខ្ញុំទៅបាយតែ2ពេលហ្នឹងចង់រស់បាន10 20ឆ្នាំទៀតដើម្បីធ្វើការចែករំលែកបន្តិចម្ដងបន្តិចម្ដងនៃគំនិតអញ្ចឹងចាប់ពីពេលនេះទៅគឺខ្ញុំឡាយកន្លែងណាក៏ដោយខ្ញុំរកមកជួបាយឡាយនៅគំនិតឲ្យបងប្អូនចាប់យកតើគំនិតនឹងវាល្អអត់ស្អីទាំងអស់វាមិនជប់ឡើងកើតឡើងទេវាសុទ្ធតែមកជួបាយនៃការស្រាវជ្រាវយករបស់កំហើញនឹងដើម្បីបន្តឲ្យមនុស្សស្ដាប់ការរៀនបូបកែអញ្ចឹងឪពុកម្ដាយបង្រៀនកូនម្នាក់ម្នាក់ចេះអស់ហើយមិនបាច់ចាំមានសាលារៀនទៅរៀនសាលារៀនទេណាអញ្ចឹងដោយសារអីដែលមិនទៅសាលារៀនមិនរៀនពីឪពុកម្ដាយឪពុកម្ដាយក៏រៀនបានដែរមានតែប៊ីលមានតែសំទោសមានតែអេឡម៉ាមួយវាបង្កើតសាលាសម្រាប់បង្រៀនកូនណាគេវិញហ្នឹងទៅរៀនសាលាដូចគ្នាអញ្ចឹងសរុបមកវិញសូមបងប្អូនជួយចែករំលែកនិង share ព័ត៌មានថាខ្ញុំមានការលក់សៀវភៅនេះតម្លៃ36ដុល្លារហើយ free ការបង្រៀនរាល់ថ្ងៃសៅរ៍នៅកន្លែងខ្ញុំពងឡាយហ្នឹងមួយថ្ងៃបាននេះ8ម៉ោងពីការគ្រប់គ្រងអាជីវកម្មនិងភាពជាអ្នកដឹកនាំបូកនឹងបញ្ញាសិប្បនិម្មិតការរៀនហ្នឹងទី2បានប្រើប្រាស់ app រយៈពេល1ខែដើម្បីសិក្សាស្រាវជ្រាវឬរបរកំហើញថ្មីណាទី3គឺវិញ្ញាបនបត្រអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងហើយសូមអរគុណបងប្អូនកូនក្មួយដែលបានយកចិត្តទុកដាក់ស្ដាប់ពីដើមតចប់ណាស្ដាប់ពីដើមតចប់ ចឹងមុននឹងបញ្ចប់នេះសូមជូនពរបវរមហាប្រសើរកើតមានចំពោះសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកអ្នកអង្គញាអ្នកអង្គញាអង្គញាអស់លោកលោកស្រីអ្នកនាងកញ្ញាសូមឲ្យមានសុខភាពល្អអាយុយឺនយូរជោគជ័យគ្រប់ភារកិច្ចបាយបាយ។